ខ្ញុំនៅតែមិនយល់បាទមិនយល់ទេដែលមនុស្សខ្លះចាស់ចាស់ណាស់ហើយនៅតែលោភលន់ក្រាញអំណាចចិត្តអាក្រក់បៀតបៀនគេធ្វើបាបគេក្បត់ជាតិនិងបំផ្លាញប្រទេសវាគិតថាលុយកាក់ដែលបានមកច្រើនច្រើននឹងស្លាប់ទៅវាយកទៅជាមួយផងបានឬអីបាទដូចគេច្រើននិយាយអញ្ចឹងខោលីអូតែមួយក៏យកទៅមិនបានផង កើតមកនៅនលកោកយ៉ាងណាស្លាប់ទៅក៏កលែងឆែកដូចគ្នាបាទអ្នកខ្លះធ្វើអំពើអាក្រក់មួយជីវិតហើយដល់ចាស់ទៅខ្លាចបាបខំធ្វើបុណ្យខ្លាំងណាស់នឹកស្មានថាអាចប្រើលុយកាក់ដែលបានមកដោយទុច្ចរិតនឹងទិញអំពើបាបរបស់ខ្លួនបានឬខ្ញុំឃើញហើយមនុស្សអាក្រក់ដូចហៅនាំហុងបាទហៅនាំហុងឥឡូវអាយុ80 ប្លាយហើយ ដល់ចុងឆ្នាំនេះក៏82 83ហើយបាទស្វិតស្វាញខ្លាំងណាស់សពថ្ងៃមិនតាន់ស្លាប់នៅឡើយទេក៏ប៉ុន្តែជីវិតមានន័យដែរឬកើតមហារាជក្រពេញនោមហើយជាបិប្រពន្ធហៅនាំហុងនោះក៏មហារាជដោះរស់ទាំងឈឺចាប់បាទពេលណារឿងរោគាភិយសិវាជារឿងធម្មតារបស់មនុស្សយើងកើតមកក៏មានឈឺមានចាស់ហើយក៏ស្លាប់បួនយ៉ាងនេះ តែបើយើងគិតឲ្យដល់ទៅវាមានអ្វីដែលខាងសាសនាគេហៅថាពៀវេរីបាទខាងសាសនាទេវៈបូជាដូចជាពួកក្រិករ៉ូម៉ាំងឬក៏ពួកព្រាហ្មណ៍គេជឿលើទេវយុទ្ធគឺយុទ្ធធរបស់ទេវៈដែលដាក់ទោសផ្តន្ទាទោសឬក៏ដាក់បណ្ដាសាជនដែលធ្វើអំពើអាក្រក់ជាដើម ស្ទើរតែគ្រប់សាសនាគេជឿលើទំនាក់ទំនងរវាងហេតុនិងផលគឺធ្វើអំពើល្អបានផលល្អធ្វើអំពើអាក្រក់បានផលអាក្រក់ដូចយើងលាបពណ៌បាទមិនខុសគ្នាទេលាបពណ៌ខ្មៅឲ្យបានពណ៌សវាទៅមិនរួចឡើយឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានខ្ញុំដេកមិនលក់ក្រោយអានរឿងអង្គការជាណូណាថតរៀបចំ រួចស្រេចហើយខ្ញុំក៏ទៅដើរដើររួចថានឹងចូលដេកតែក៏ដេកមិនលក់ក៏មកប្រុសប្រាជ្ញរឿងបុណ្យរឿងបាបបន្តិចទៅមែនទែនរឿងអស់នេះរឿងបែបនេះតកតងនឹងសាសនាតើតាទៀងយកសាសនាមកអធិប្បាយបន្ថែមទៅលះសេចក្តីក៏ប៉ុន្តែខ្ញុំគ្មានគុណសម្បត្តិនិងសមត្ថភាពអ្វី យករឿងបែបនេះមកនិយាយនោះឡើយដូច្នេះទុកឲ្យជានីតិរបស់ពហុសោតរបស់ប្រគុណម្ចាស់ដែលលោកចេះដឹងពិតប្រកបលោកចាត់ការទៅចុះដូចជាព្រះដែចគុណសានសុជាជាដើមម្យ៉ាងទៀតខ្ញុំខ្លាចបាបណាស់បើនិយាយពីសង្ឃព្រោះអត់មិនលើកយកសង្ឃបរាជិកមកនិយាយមិនបានបាទដោយសារសពថ្ងៃនេះ មាន Facebook និងបណ្ដាញសង្គមផ្សេងជាកញ្ចក់ទិព្វឆ្លុះឲ្យឃើញភាពអប្រិយរបស់ជនខ្លះដែលក្រែងបន្លំធ្វើជាសង្ឃហើយក្រិនតែជាសັດឆ្លើងសັດចៃសັດសង្កើចចាំបើឈាមពីពុទ្ធសាសនាពួកនេះពុំមានសទ្ធាជ្រះថ្លាក្នុងបវរពុទ្ធសាសនាពិតប្រកបនោះឡើយហើយយ៉ាងទៀតថាជាពួកមិច្ឆាជីពដែលឆ្លៀតឱកាសរកស៊ី លើជំនឿសាសនារបស់ប្រជាពលរដ្ឋខ្មែរឬសៀមឬឡាវឬភូមាឡាបាទពួកមនុស្សច្រេះទាំងអស់នេះមាននៅគ្រប់ប្រទេសអូខេខ្ញុំនិយាយទៅក៏មិនបានប្រយោជន៍បោចចាប់អ្វីដល់សង្គមប៉ុន្មានទេព្រោះជារឿងដែលយើងដឹងហើយក៏បានជួបប្រទះជាប្រចាំអ្នកណាមិនដឹងពីរឿងនេះទៀតក៏មិនដឹងជានិយាយល្មិចទេក៏ប៉ុន្តែ ប្រកបណាស់សង់នៅល្អនឹងក៏មានបាទពុំមានសាសនាពុទ្ធប្រហែលជារលត់ទៅយូរហើយបាទមិននៅដល់2560ព្រះវស្សា61ព្រះវស្សានោះទេឥឡូវនេះនាងមានស្ដាប់ជាទីគោរពរាប់អានហេតុផលដែលខ្ញុំមកពីនេះពីនោះនៅថ្ងៃអាទិត្យនេះទាំងដែលបានជម្រាបថានឹងមិនមានទេចាំជួបគ្នាថ្ងៃច័ន្ទ ព្រោះខ្ញុំមានសេចក្តីជូនដំណឹងបន្តិចបន្តួចយកមកផ្សាយជាពិសេសគឺរឿងរបស់លោកសំរង្ស៊ីដែលត្រូវអាសម្ដេចខ្វាងវាចំអកលោកលើយឲ្យវាហៅថាជាអ្នកក្លាហាននោះ
បាទបងប្អូនខ្មែរនៅឡងប៊ីចបានប្រកាសថាលោកអតីតប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកសំរងស៊ីដែលតបតជាមួយនឹងអាខ្វាងអេឈប់ឈោហើយដែលខ្ញុំស្នើថាដើម្បីឲ្យចាប់រឿងមានស៊ីអត់សែនមានសែនអត់ស៊ីអាខ្វាងគួរតែយល់ព្រមធ្វើការប្រគួតប្រជែងរវាងវាហើយនឹងលោកសំរងស៊ីជាសាធារណៈគឺបើឱកាសឲ្យប្រជាពលរដ្ឋខ្មែរ ដែលក្នុងនោះអាចនឹងមានយួនបន្តិចអ្នកបន្លំនៅផងទេបោះឆ្នោតជ្រើសរើសយកអ្នកណារវាងសែនហើយនឹងស៊ីបាទប្រកបណាស់អាខ្វាងខ្លួនវាដឹងខ្លួនទៅហើយថាខ្មែរភាគច្រើនគេមិនយកវានោះទេព្រោះអីឬបាទព្រោះថាវាបានទទួលសារភាពថាវាគឺជាខ្ញុំកញ្ចេះគេវាមានដាក់នៅពីលើក្បាលមកខ្ញុំសុំនិយាយដោយត្រង់ ព្រោះថាចង់ឲ្យនិយាយតាមទៅតាមមកបើតាមទៅតាមមកយើងត្រូវនិយាយតាមហើយនិយាយឲ្យវាជួយខ្វែងបានដឹងកងទ័ពវៀតណាមនៅកម្ពុជាជាង10ម៉ឺននាក់ខ្ញុំអាយ៉ងវៀតណាមប្រកបណាស់អាខ្វាងវាមិនហ៊ានប្រឈមតួតទៅជាមួយនឹងលោកអតីតប្រធានសង្គ្រោះជាតិនោះឡើយព្រោះវាដឹងខ្លួនថាខ្មែរទោះជាសមាជិកគណៈបកប្រជាជននឹងក៏ដោយមួយចំនួនធំគេមិនបោះឆ្នោតគ្រប់ត្រូលវានោះទេខ្ញុំនិយាយនៅទីនេះ ខ្ញុំតែមកគ្នានឹងបោះឆ្នោតខ្ញុំទាំងអស់ទេតែខ្ញុំទោះបីអ្នកទាំងអស់គ្នាមករត់ទៅរើមិនបោះខ្ញុំក៏ខ្ញុំត្រូវតែយាព្រោះនេះជាសារមួយប្រាប់ទៅជាបរតបានលោកសំរងស៊ីនៅថ្ងៃអាទិត្យទី18មិថុនានេះលោកនឹងជួបប្រស្រ័យជាមួយនឹងបងប្អូនខ្មែរដែលគ្រប់ត្រួតលោកឬដែលចង់ ជ្រាបអំពីជំហររបស់លោកពាក់ព័ន្ធនឹងការត្រឡប់ទៅស្រុកខ្មែរដើម្បីទៅប្រឆាំងយកឈ្នះយកចាញ់ជាមួយនឹងអាខ្វាងនៅឆ្នាំ2018តើលោកសម្រេចចិត្តយ៉ាងណាបាទលោកសំរងស៊ីនឹងជួបបងប្អូនចាប់ពីម៉ោង6ល្ងាចដល់ម៉ោង11យប់នៅថ្ងៃអាទិត្យនេះនាភោជនីយដ្ឋានហាក់ហៀងបាទដោយ អ្នករៀបចំកម្មវិធីនេះសូមវិភាគទានម្នាក់$30ហើយស្អែកឡើងនៅថ្ងៃច័ន្ទទី19មិថុនាចាប់ពីម៉ោង9កន្លះព្រឹកទៅលោកសំរាសីក៏នឹងអញ្ជើញទៅវត្តវងសាសហបុរីឬវត្តខ្មែរក្រោមនៅលើវិថី Orange ក្រុងឡងប៊ីចបាទគឺវត្តនេះហើយដែលបានជាវរូបសំណាក សិទ្ធិពីស្ពាន់របស់លោកចៅវាយសើងគួយពីលោកកូម៉ង់ដុងនិងលោកមីម៉ាងក្នុងតម្លៃ $7,000បាទសូមអញ្ជើញទៅចូលរួមជំនួបទាំងពីរកន្លែងយប់ថ្ងៃអាទិត្យអាចមានអាហារភេសជ្ជៈនិងវង់តន្ត្រីតែត្រូវបង់ $30ចំណែកឯព្រឹកថ្ងៃច័ន្ទទៅវត្តធ្វើបុណ្យធ្វើទាន ហើយក៏ចូលរួមសំណេះសំណាលជាមួយនឹងអនាគតមេដឹកនាំប្រទេសកម្ពុជាបាទខ្ញុំថាជាការពិបាកនឹងលុបឈ្មោះលោកសំរងស៊ីចេញពីសាយវៀននយោបាយខ្មែរណាស់បាទមិនថាអស់លោកអ្នកនាងចូលចិត្តឬមិនចូលចិត្តលោកតែសំរងស៊ីនេះដរាបណានៅមិនទាន់ស្លាប់ឬពីការដោយទុព្វលភាពអ្វីទេលោកក៏នឹងព្យាយាម ជល់នឹងអាបេសាយភ្នែកទូលហ៊ុនខ្វាងតទៅជានិច្ចបាទអរលោកនាងមានស្ដាប់ជាទីគោរពរាប់អានក្នុងចំណោមអ្នករៀបចំជំនួបនៅឡងប៊ីជាមួយនឹងលោកសំរងស៊ីលើកនេះខ្ញុំឃើញមានឈ្មោះអ្នកគ្រូសុផានីបៃរបស់យើងម្នាក់ដែរបាទមានអ្នកស្ដាប់ណាប្រាថ្នាចង់ជ្រាបសេចក្តីលំអិតបន្ថែមសូមទូរស័ព្ទទៅសួរអ្នកគ្រូ លេខ408-8786-45 ម្ដងទៀត 408-8786-45 បានហេតុផលមួយទៀតដែលខ្ញុំមកអង្គុយធ្វើពីនេះពីនោះទៅព្រឹកថ្ងៃនេះគឺខ្ញុំចង់ជម្រាបថាអ្នកគ្រូសុផានីបៃក្រៅពីបានចូលរួមសាងរូបសំណាក របស់លោកចៅវាយគុយសម្រាប់ដាក់តាំងនៅវត្តវងសាសហបុរីនៅឡងប៊ីចនោះហើយ
អ្នកគ្រូបានសរសេរមកប្រាប់ខ្ញុំថាសូមចូលរួមជួយគ្រួសាររបស់លោកហ៊ុនយ៉នអ្នករៀបចំការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅឃុំអូតាគីស្រុកថ្មគោលខេត្តបាត់ដំបងមរយដុល្លារផងដែរដែលការនេះរួមជាមួយនឹងវិភាគទានពីលោកជុំគិរីនៅហ្វីឡា50ដុល្លារពីលោកលឹមគ្រីស្ណានៅវើជីញា100ดอลลาร์ปีโลกทามาวนิวซีแลนด์100ดอลลาร์หนึ่งปีโลกเกียงเนี่ยใส่สุพีบหนึ่งโลกไต้หวันเอาเอรอบมาเนี่ย100ยูโรรวมทั้งอ๋อขณะนี้ยังประมูลบ้านประมุยร้อยเจ็ดสิบดอลลาร์เฮ้ยบ่าหนึ่งควาไต้130ดอลลาร์ติดก็หนึ่งบานครุบจำนวน10,000ดอลลาร์ดอลลาร์หุ่นยอนสนาสมดัมเบลยกตัวสังเพื่อ เอาเมียนสวัสดิ์เพียบเจียงปัจจุบันได้ประหารจีเขมรทวีบังอุ้ยรึงมามาไว้เต้เติบเจ้าจังไรอาจโจลเตยเยี่ยยี่โลกหนึ่งเพริเยโลกบ้านสเตอร์สลับสเตอร์ร็อกดอลเตอร์ปีเลอร์ปีเกรียขนมเรียเปิลมันดอลมือคายผ่อนุอารมณ์นิ่งมันจะสนับจิตีกรุบกรับอ่านกราวปีนี้ชมกบาลตัวสมบัติ ปีโกนเอาสารดำริกดาวพญาจีเมสเซนเจอร์มาเอาปรับทาโลเนียนเมดเนสดับมือจำนวนบันพญาสมบัติเตอร์พีโอบักมวยป้อนปีรอยมวยกรงเฮิร์นดันรัฐเวอร์จิเนียซิปโคดมาเพย์มาร้อยเจ็ดสิบปีนั้นเมียนโดยต่อเตอร์คือเนสเรย์อารานีลีหนึ่งโลกอเล็กซานเดอร์ร็อกนาวลองบีช บ้านเซซสมบัติมาขยมเมียนสกดายดุชเน่เนียงขยมรานิลีหนึ่งโลกอเล็กซานเดอร์รอสส่งพญาจูนหลกปูนาวชายดันเมียนตึกพระจำนวนมร้อยห้าสิบดอลลาร์สำหรับใจจูนโดยทางกราวมุ้ยจูนหลกปูพัตเตอร์จำนวนห้าสิบดอลลาร์ปีจูนหลกปูเอาเสื่อมห้าสิบดอลลาร์ใบอปทอมวิชุขมายปีพบโลกสายสิบดอลลาร์ บุญวิเพียกเตียนไทรบ๊อบปุ่มหนึ่งไทรพญาตัวสนาวดัยบรายองโก้ดับดอลลาร์สรบตังอ้อจำนวนร้อยห้าสิบดอลลาร์สมลูกปูเมตตาจัดใจเราก็ได้อนุกรอพองสมลูกปูตัวนาสกได้กรุบดอกพวงขั้วปีเยื่อขยมทั้งปีสมอกุลบาขยม สมอกุลเนี่ยใส่หนึ่งหลกเพราะได้ช่วยอุปถัมภ์ได้ยืนจ่าจ่าสมอกุลอย่างสมอ้อปีดวงเจ็ดดาวเจริญว่าเยิ้งว่าบางยมหนึ่งจัดใจพญาตัวตามดานเนี่ยใส่บานปรับเมาสมอกุลมาบางมือฉบับตีดมาจ่าปรับทาเป็นปรัชนาเอาสับสายชั่วเอาเกิดดังลือบางยมสมเป็นบัญเจนชั่วแต่สมอ่านโกนสมบัติรบโลกเมียนสกได้ดิฉันเหรอ ส้มจุมเรียบสู้หมักดอลโลกประเทศในยุ่งวิชุขมายปีพบโลกปีจำง่ายเขียมบาดหนึ่งครัวซาสังเกตมท้าโลกในยุ่งพร้อมแต่งกรมครัวซาเมียนสกปรกเพียบบริโภคประสาจะธรรมดาเตตัวเจียงนากระดอยยังเขียมเนาแอนนี่สมดก็ส้มประสิทธิโปเจจูนหมักดอลกรมครัวซาบอโลกส้มจูบตายหนึ่งสกขะเปรียะประเดะเพียนเนี่ยกับใบอาคารเลย มันตบตาตอนนี้เขียนบาทสมจุมเรียบอัมพีปัจจัยดาบานพญาจูนหมอกโลกย่อมหนึ่งเรียบรับโดยตอนนี้มร้อยดอลลาร์จูนหมอกดอลประทีนสำหรับจะเครื่องบริโภคตรวจตรองเรียงกายประจำการวันนู้เรียงเราไงสมอกุลบาสมอกุลมร้อยดอลลาร์เตี้ยสำหรับตรวจตรองวิชุขมายปีโพโลกรีไอมร้อยห้าสิบดอลลาร์เตี้ยนุสมจูนโลกกึมซอกห้าสิบดอลลาร์ สำหรับจำนายตัวเลอมโฮบนอกน้องปนทะเนียเกียห้าสิบดอลลาร์จุนโลกกว้องระยะห้าสิบดอลลาร์ติดจุนกัญญาสินโรเซตไม่คุ้มทำไมสังกัดโอจ้าบัดดำบองเขียนบาทพร้อมแต่งกรมครัวซาสมอกุลหมักดอลโลกประทินนิยโยปีจำง่ายกัวผงกัวสมอภัยโตบาทเขียน สมอกุลมาขยมสมอกุลขยมก็มันดังนี้ยัยทำไมเต้สมอกุลจะปวดจมหนุยปีโลกนั่นเนียงถึงอ้อเดือดเทอมน้อยมาเอาเยื่อขยมก็ได้จ
ជួយទៅបងប្អូនខ្មែរដែលជួបប្រទះនឹងបញ្ហាផ្សេងៗនៅស្រុកខ្មែរក្តីសូមឲ្យលោកអ្នកនាងជួបប្រសពតែសេចក្តីសុខត្រជាក់ត្រជុំជំងឺតម្កាត់គ្រោះភ័យវិបត្តិទាំងឡាយចេញឲ្យឆ្ងាយពីខ្លួនបាទឲ្យលោកអ្នកនាងជាទីមេត្រីក្មេងស្រីម្នាក់ដែលមុខមាត់ស្អាតបាទចិត្តគំនិតក៏កាន់តែស្អាតបាទណាស់ទៅទៀតកើតមកដើម្បីជួយខ្មែរអ្នកក្រីក្រគឺក្មួយដារាវីរបស់លោកអ្នកនាង នាងបានសុំឲ្យខ្ញុំជួយឃោសនាលក់ទុរេនពីសំឡូតខ្ញុំប្រាប់ឲ្យនាងថតសម្លេងមកខ្ញុំនឹងចាប់ផ្សាយតែនាងស្រីនេះឌឺមហាឌឺបាទក្បាលរឹងណាស់ខ្លាចជ្រុះផ្កាមាសផ្កាប្រាក់ពីមាត់ឬយ៉ាងណាក៏មិនដឹងមិនព្រមថតមកសោះបាទលោកនាងដែលមាន Facebook សូម search ទំព័រ Facebook របស់នាងឈ្មោះដារាវី DA R-A-V-Y ជាអ្នកបាត់ដំបងបាទលោកអ្នកនាងនឹងឃើញរូបផ្លែទុរេននៅនឹងដើមហើយដែលបកសម្បកបង្ហាញសាច់ពណ៌មាសឃើញហើយស្រាក់ទឹកមាត់បាទតែអ្នកខ្លះគេថាវាស្អុយអាកូនប្រុសខ្ញុំម្នាក់ដែរវាស៊ូដេកនៅក្រៅផ្ទះមិនព្រមចូលផ្ទះនៅពេលណាដែលម្ដាយវាទិញទុរេនយកមកទទួលទានបាទវាថាស្អុយ ដកដង្ហើមមិនចេញបាទនាងដារាវីសរសេរនៅលើទំព័រវេបសាយរបស់នាងដូចនេះនាងសរសេរថាទុរេនសំឡូតគ្មានជាតិគីមីធានា100%សូមលោកពូអ្នកមីងនិងបងប្អូនជួយទិញផងនាងខ្ញុំទិញមកដើម្បីលក់បន្តរោគថាវិការចំណេញបន្តិចបន្តួចធ្វើការងារមនុស្សធម៌ សូមតេតតងកំងទិញពីមូលនិធិខ្មែរដើម្បីខ្មែរបាទនាងធ្វើដើម្បីមូលនិធិរបស់នាងបាទគួរទទួលទៀតណាលោកនាងអាចតេតតង Facebook នេះច្រើនមែនទែន មើលមិនតាន់ទេមួយថ្ងៃមួយថ្ងៃខ្ញុំថាមនុស្សជាប់Facebook អស់ហើយពីព្រោះមានស្រីថ្មីថ្មីចូលមករើនេតទីបាទរបស់ចាស់តាមផ្លេតរោមឃើញបាត់ទៅពីមូលនិធិខ្មែរដើម្បីខ្មែរសូមជម្រាបជូនដំណឹងមួយនៅឱកាសដែលទុរេនស្រុកសំឡូតយើងនឹងមកដល់ក្រុងបាត់ដំបងនៅថ្ងៃស្អែកនេះនាងខ្ញុំមានលក់ទុរេនពីស្រុកសំឡូតគឺជាទុរេនដែលធានាថាគ្មានដាក់សារធាតុគីមី 100% ហើយធានាបានរសជាតិផ្អែមឆ្ងាញ់ជាប់ចិត្តនាងខ្ញុំនឹងលក់ក្នុងតម្លៃ 1 គីឡូ 20,000 រៀលបាទ 1 គីឡូ 20,000 រៀលដែលថាវិការចំណេញបន្តិចបន្តួចនោះគឺនាងខ្ញុំដាក់ចូល មូលនិធិ ដើម្បីទិញសម្ភារៈសិក្សាចែកដល់បងប្អូនក្រីក្រក្នុងខេត្តបាត់ដំបង សូមលោកអ៊ំ អ្នកមីងបងប្អូននៅតាមបណ្ដាខេត្តទាំងអស់អាចតេតតងកំងបានទុរេនសំឡូតទុំល្មមពេញឆ្ងាញ់មានមិនសូវច្រើនគីឡូទេក្នុងមួយថ្ងៃដូច្នេះសូមធ្វើការកំងមកនាងខ្ញុំចាប់ពីថ្ងៃស្អែកទៅពួកយើងនឹងមានការ live តមូលនិធិខ្មែរដើម្បីខ្មែរ02 209 311 បាទនេះជាតំណែងសម្រាប់បងប្អូនខ្មែរនៅស្រុកខ្មែរទេអ្នកនៅបរទេសប្រហែលជាពិបាកទិញបន្តិចបាទរឿងផ្ញើរឿងអីហ្នឹងជាបញ្ហាច្រើនឥឡូវនេះមានស្ថាបិតិគ្រប់ប្រមាណពីនេះភ្នំថ្ងៃនេះសូម